កុនីបានបាត់រលត់ផុតនៅពូជដែលយើងនិយាយឲ្យភាសាស្រួលស្ដាប់ថាបានដាច់ពូជជាភិក្ខុនីហើយប៉ុន្តែបើកលែងមកដល់បច្ចុប្បន្នពុទ្ធសាសនាបាន2567ឈៀងចូល68ហើយក៏មានបណ្ដាលប្រទេសមួយចំនួនឃើញមានការបួសជាព្រះភិក្ខុនីអីជាដែរព្រះព្រះចិត្តនៃទាំងកុហកក្តីច្រើនតែលះនៅសេចក្តីព្យាយាមចោលហើយរមែងដេកសោកសៅច្រើនលះដូចម្តេចទៅលះសេចក្តីព្យាយាមនេះគឺថាមិនប្រឹងប្រែងរៀនសូត្រមិនប្រឹងប្រែងបប្រតិបត្តិមិនប្រឹងប្រែងកសាងនៅហេតុជាកុសលប៉ុន្តែបែរជាប្រឹងប្រែងដេកចាំតែសំណាងឬក៏រកនៅរឿងផ្សេងផ្សេងកើតជាប្រយោជន៍ដោយប្រាសាអំពីការប្រឹងប្រែងត្រូវទង្វើទាំងអស់នោះរមែងមិនយ៉ាងភាពចម្រុងចម្រើនឲ្យកើតឡើងទេបើទោះតែចម្រុងចម្រើនក៏មិនបានយូរអង្វែងដែររមែងយ៉ាងភាពក្តៅក្រហាយសោកសៅឲ្យក្នុងកាលក្រោយដោយតែយើងយុវជនយុវតីយុវនារីអញ្ចឹងចង់បាននៅការងារល្អចង់បាននៅជីវភាពល្អចង់បាននៅកិត្តិយសល្អប៉ុន្តែភ្លេចសន្សំនៅវិរិយៈគឺការប្រឹងប្រែងសិក្សារៀនសូត្រនិងប្រកបនៅហេតុដែលជាទីតាំងយ៉ាងសេចក្តីចម្រើននៅកើតអស់លោកខ្លះប្រឹងប្រែងដែរប៉ុន្តែប្រឹងប្រែងមិនគ្រប់ជ្រុងជ្រោយឧទាហរណ៍យ៉ាងតែយើងជាមនុស្សពូកែរៀនសូត្របានពូកែប្រឹងប្រែងរៀនសូត្រប៉ុន្តែពេលដែលយើងចេញទៅធ្វើការងារយើងបែរជាមិនប្រឹងប្រែងចេញបញ្ចេញនៅសមត្ថភាពដោយគិតអាងថាធ្វើការងារឲ្យគេខ្ជិលប្រឹងប្រែងចេញសមត្ថភាពណាចាំថ្ងៃណាធ្វើការងារជារបស់ខ្លួនឯងចាំបញ្ចេញសមត្ថភាពអស់ជាដើមការគិតបែបនេះមិនមែនជាការគិតត្រូវទេព្រោះបុគ្គលដែលជាសប្បុរសបុគ្គលដែលជាអ្នកប្រាជ្ញបុគ្គលដែលជាបណ្ឌិតក៏រមែងឃើញការងារទាំងឡាយទាំងពួងសឹកតែជាការងាររបស់ខ្លួនពេលដែលការងារនោះត្រូវមុខការមកលើខ្លួនទោះជាការងារនោះបានផលមកដល់ខ្លួនក្តីបានផលទៅអ្នកដតីក្តីប៉ុន្តែរមែងជាយាមធ្វើទៅឲ្យអស់លទ្ធភាពខ្លួនឯងទៅមនុស្សឬក៏សង្គមណាគេទទួលស្គាល់ទទួលព្រមថាជាមនុស្សដែលមាននៅសមត្ថភាពព្រោះមនុស្សដែលមាននៅសមត្ថភាពគឺថាមនុស្សដែលបានបង្ហាញនៅសមត្ថភាពខ្លួនឯងឲ្យសាធារណជនឃើញ
ទើបសាធារណជននោះសម្គាល់បុគ្គលពួកនោះថាជាមនុស្សមានសមត្ថភាពប៉ុន្តែបើយើងមានសមត្ថភាពហើយដេកអោបនៅសមត្ថភាពនោះទុកដោយមិនមានសកម្មភាពនោះសាធារណប្រយោជន៍ដតៃមិនកើតឡើងអាស្រ័យសមត្ថភាពដែលយើងបានឆ្លាក់បានសាងបានធ្វើនរជនប្រុសស្រីផ្សេងៗគេក៏មិនអាចដឹងថាយើងជាបុគ្គលមានសមត្ថភាពដែរកាលណាគេមិនបានដឹងថាយើងជាបុគ្គលមាននៅសមត្ថភាពកិច្ចការសក្តីទុកចិត្តផ្សេងក៏នឹងមិនកើតឡើងដល់យើងបានដែរអញ្ចឹងលោកទាំងឡាយក៏បីលៃយ៉ាងម៉េចប្រកាន់ភ្ជាប់នៅសក្តីព្យាយាមហើយល្អិតល្អន់មិនមែនទេចំពោះការងារព្រោះមនុស្សដែលធ្វើមេគេបានគឺមនុស្សច្បាស់លាស់ចាប់តាំងពីរឿងតូចតូចឡើងទៅប៉ុន្តែបើសិនជាយើងមេកើយបង្គុលរឿងតូចតាចឲ្យយើងធ្វើយើងធ្វើមិនដល់បានជោគជ័យផងដោយក្រំលេះហេតុផលថាមិនមែនជាការងាររបស់យើងជាការងាររបស់អ្នកដតីចាំពេលការងារខ្លួនឯងចាំយើងធ្វើឲ្យអស់សមត្ថភាពនោះគឺថាជាមនុស្សពេញមហាឆោតហើយព្រោះការងារឯណាដែលគេបង្គុលឲ្យយើងនោះជាការងាររបស់យើងហើយគឺថាយើងក៏បីធ្វើឲ្យល្អបំផុតក្នុងកលៈទេសៈដែលយើងកំពុងនៅទៅទើបយើងបានឈ្មោះជាបុគ្គលមាននូវសមត្ថភាពមនុស្សដែលមានសមត្ថភាពរមែងជាមនុស្សដែលអ្នកដតីចោមរោមក្នុងការសុំជំនួយប៉ុន្តែមនុស្សដែលអសមត្ថភាពរមែងទៅចោមរោមសុំជំនួយអំពីអ្នកដតីតើយើងចង់ធ្វើជាមនុស្សប្រភេទមួយណាហើយយើងគិតមើលខ្លួនឯងយើងចង់ធ្វើមនុស្សដែលឲ្យគេមកសុំជំនួយពីខ្លួនឬក៏ចង់ធ្វើមនុស្សដែលទៅសុំជំនួយពីគេអញ្ចឹងបើយើងជ្រើសរើសធ្វើជាមនុស្សដែលសុំជំនួយពីគេគឺថាមិនបាច់ប្រឹងប្រែងជាយាមបង្កើតសមត្ថភាពអីទេចាំតែទៅអង្វរលន់តួសុំក្តីអាណិតក្តីមេត្តាពីអ្នកដទៃទៅប៉ុន្តែបើសិនជាយើងជាមនុស្សដែលចង់បាននៅការជួយសង្គ្រោះដល់អ្នកដតីវិញនោះគឺថាគប្បីព្យាយាមសិក្សារៀនសូត្របប្រតិបត្តិបង្កើតនៅសមត្ថភាពរបស់ខ្លួននៅកណ្ដាលប្រសាឡើងកណ្ដាលប្រសាឡើងនឹងគឺថាជារឿងដែលយើងគប្បីកុំធ្វេសប្រហែសក្នុងវិរិយតធម៌សតីព្យាយាមនឹងកលេសមកនេះវិញបន្តិចឃើញមានសំណួរមួយសរសេរដាក់ក្នុងក្រដាស់សេដោយដៃទេគាត់ខ្ញុំ
ខ្ញុំបុគ្គណាឈ្មោះធីរានោះបោះគាត់នៅក្នុងពធទេគាត់បានសួរថាខ្ញុំបុគ្គណាសូមថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពដល់ពង្គោះខ្ញុំបុគ្គណាសូមថ្វាយបង្គំសួរថាព្រះភិក្ខុនេះក្នុងប្រតាយបិដកនឹងនិយាយតតគ្នាថាបាច់ពូជហើយតើស្ត្រីអាចបុះជាភិក្ខុនេះបានទៀតដែរទេនៅក្នុងប្រទេសកម្ពុជាមិនមានច្រើនទេក្នុងការបុះនេះដោយមិនមានអ្នកណោមឲ្យកាន់តែច្រើនខ្ញុំមកណាសូមឲ្យព្រះអង្គបកស្រាយឬចំណុចនេះជាមធ្យោបាយសម្រាប់ស្ត្រីដែលចង់បួសជាភិក្ខុនេះក្នុងបច្ចុប្បន្ននេះខ្ញុំមកណាអរប្រគុណព្រះអង្គខ្ញុំមកណារងចាំស្ដាប់ការបកស្រាយតាមរយៈដែលអាចទទួលបានសូមអរប្រគុណព្រះអង្គខ្ញុំមកណាសូមត្រេកអរសាធុសាធុសាធុលេខទូរស័ព្ទ012706453ចឹងតែខ្ញុំកណាមិនមានឱកាសឯណាឆ្លើយសំណួរផ្ទាល់ជាមួយនឹងគាត់ទេលើកសំណួរគាត់មកជាចំណល់ក្នុងកម្មវិធីប៉ុននេះតែក៏មិនដឹងថាគាត់បានចូលរួមនៅក្នុងរៀននឹងក៏អត់ក៏មិនដឹងអីមិនដឹងប៉ុន្តែកតបកិច្ចអ្នកឆ្លើយក៏ឆ្លើយទៅបានលឺបានឮយ៉ាងណាក៏តាមតែអធិស្ឋានជាក់ស្ដែងខុនីក្នុងសាសនានេះព្រះអង្គព្រះរាមាភិភាដោយជាដែលយើងបានដឹងបានជ្រាបមកថាក្រោយពីពុទ្ធសាសនាឡងទៅបាន1000ឆ្នាំគឺថាខុនីបានបាត់រលត់ផុតនៅពូជដែលយើងនិយាយឲ្យភាសាស្រួលស្ដាប់ថាបានដាច់ពូជជាភិក្ខុនេះហើយប៉ុន្តែបើកលែងមកដល់បច្ចុប្បន្នពុទ្ធសាសនាបាន2567ឈៀងចូល68ហើយក៏មានបណ្ដាលប្រទេសមួយចំនួនឃើញមានការបួសជាព្រះភិក្ខុនេះអីជាដែរសួរថាបួសបានទេបួសចេះតែបានហើយកោសោស្លៀកស្បង់អីចឹងទៅកាន់នៅគរុធរ8ប្រការឬក៏ត្រត្រង់នៅសិក្ខាបទទាំងរាយ310អីហ្នឹងគឺថាចេះតែប្រព្រឹត្តអញ្ចឹងទៅបានហើយប៉ុន្តែត្រង់ថាដើមកំណើតតែចេញពីខាងណាមកចា៎ព្រោះភិក្ខុនេះបួសបានដោយសង្ឃទាំងពីរគណៈគឺសង្ឃដែលជាភិក្ខុផងនិងគណៈសង្ឃដែលសម្រាប់ចេញពីភិក្ខុនេះផងតើតែមានសង្ឃទាំងពីរពួកនេះនៅជាមួយគ្នាទើបការបំពោះរបស់ភិក្ខុនេះនោះឡើងពេញជាភិក្ខុនេះបើមានតែភិក្ខុនេះបំពោះភិក្ខុនេះតែម្ខាងក៏មិនឡើងបើមានតែភិក្ខុបំពោះភិក្ខុនេះតែម្ខាងក៏មិនឡើងចាល់តែភិក្ខុ
និងភិក្ខុនេះសង្ឃទាំងពីរប្រភេទនេះនៅរួមគ្នាទើបរួមគ្នាក្នុងទីនេះមិនមែនរួមអីផ្សេងទេគឺថានៅជាមួយគ្នាក្នុងពេលបួសញត្តិចតតកម្មវិចារនោះទើបបានឡើងទៅជាភិក្ខុនេះដោយត្រត្រង់នៅគរុធរទាំង8ប្រការភិក្ខុនេះនៅទៀតសោតមិនអាចទៅតាំងនៅវត្តឯណាដែលមិនមានភិក្ខុសង្ឃនៅក្បែរទេតែសប្ដថ្ងៃយើងឃើញតែបើសំណាក់របស់ភិក្ខុនេះធ្វើទៅវត្តរបស់ព្រះភិក្ខុនេះអញ្ចឹងទៅសំណាក់របស់ព្រះភិក្ខុក៏ធ្វើវត្តរបស់ព្រះភិក្ខុអញ្ចឹងទៅមិនមានដោយតែអ្វីដែលព្រះដែលមានភាឬក៏ព្រះវិន័យលោកបានចែងកំណត់ទេចឹងភិក្ខុនេះត្រូវមកទទួលឱវាទរបស់ព្រះភិក្ខុសង្ឃរៀងរាល់កន្លះខែម្ដងប៉ុន្តែភិក្ខុនេះមិនអាចបំបែកវត្តឲ្យចេញពីអាវាសដែលព្រះភិក្ខុសង្ឃនៅទេបានន័យថាបើភិក្ខុសង្ឃនៅនឹងវត្តហ្នឹងតើតើភិក្ខុនេះនៅក្បែរនឹងដែរនៅជាប់គ្នាជាមួយភិក្ខុតែបើទៅបង្កើតវត្តឯណាឯណីឆ្ងាយនោះក៏មិនពេញបរិបូរសមជាតែភិក្ខុនេះដែរអញ្ចឹងបើសំណួរគាត់សួរថាអាចទេទេបើឃើញគេបោះពេញតែទឹកពេញតែដីហ្នឹងចេះតែអាចហើយមិនមានអីប៉ុន្តែសួរតែត្រឹមត្រូវទេអាហ្នឹងវាទៅឲ្យយើងក៏លេខតែមើលច្បាប់តាមបើឆ្លើយតាមច្បាប់ថាមិនត្រឹមត្រូវទេព្រោះរោដើមរោរឹសហុំឃើញហាក់បីដូចតាដើមស្វាយអញ្ចឹងដែរតែមិនដឹងពូជមកពីតាណានោះណាកៅលមៀតក៏មិនចាំកៅលមៀតស្វាយកៅចិនក៏មិនចាំកៅចិនអញ្ចឹងដែរមិនដឹងឃើញតែស្វាយស្វាយអញ្ចឹងវាមានពូជពិតប្រកបតឹមនៅនោះទៀតផលរបស់ពូជនោះតើបាននៅក្នុងកម្រិតណាយើងអត់ដឹងតែយើងឆ្លើយឲ្យដាច់ភឹងហ្នឹងក៏ដូចជាមិនកើតដែរព្រោះការបដិបត្តិរបស់អ្នកខ្លះគេល្អរបស់គេមិនមែនប៉ុន្តែក្រណថាវាមិនគ្រប់លក្ខណៈមិនគ្រប់ជ្រុងជ្រោយតែប៉ុណ្្នឹងតែយើងក៏លែងមកមើលអញ្ចេះវិញយើងថាទេបើដាច់ពូជអញ្ចឹងចេះតែនាំគ្នាបោះតតគ្នាអញ្ចឹងវាគ្មានបានបុណ្យបានផលអីទេវាយើងថាថាអញ្ចឹងក៏វាអត់កើតដែរព្រោះបើយើងក៏លេចទៅមើលឆ្ងាយបន្តិចទៅពុទ្ធសាសនាសង្ឃបន្តិចទៀតមានប្រពន្ធមានកូនស្លៀកខោពាក់អាវដែរហ្នឹងតែមុខទៀតហ្នឹងណាចောင်းចតីក្រហមនឹងកដៃអីទៅសន្និមត់ថាសង្ឃអីចឹងទៅគេថ្វាយទៀនអីនៅរមែងបានផលដែរព្រះតមាភិបអង្គថាទោះតែសង្ឃធ្លាក់ទៅដល់បែបនោះក៏ដោយបើធ្វើទៀនប្ររពចំពោះសង្ឃរមែងបានផលដែរដល់ព្រះអង្គប្រកាសសម្ដែងអញ្ចឹងដែរយើងក៏លេចមកវិញថាជិះបើគេបោះជាភិក្ខុនេះច្បិតតែគេវាអត់មានដើមមានកំណត់អីរោអីច្បាស់លាស់តែគេបដិបត្តិល្បងហើយយើងធ្វើទៅប្ររពចំពោះសង្ឃសួរតែផលបានអីបានយើងគិតមែនតើប្រហែលបានមែនប្រហែលទេបានព្រោះថាពួកប្រហែលសង្ឃលោកលះចោលនៅសិក្ខាបទអស់ខ្ទេចខ្ទីនៅសល់តែចតីក្រហម
ចងដៃចងជើងសន្មត់ថាសង្ឃនៅធ្វើបុណ្យបានដែរចិត្តតម្រង់តែគេអ្វីត្បិតតែគេបួសឡើងក្តីម្លងក្តីតែសក្តីប្រណិប័តរបស់គេល្អហើយអ្នកដែលថ្វាយទៀននោះប្រពន្ធចំពោះសង្ឃបុណ្យក៏បានចឹងដែរប៉ុន្តែសម័យអង្គទៅវិញទេសម័យអង្គទៅវិញទេដែលស្ថិតនៅក្នុងភាពសពិចសពិលដូចជាភិក្ខុសង្ឃដែលបួសជាសង្ឃមិនឡើងអញ្ចឹងណាបួសជាសង្ឃមិនឡើងថ្ងៃក្រោយព្រះអង្គអង្គនឹងមានវាសាច្រើនហើយឡើងជាឧបជាគេទៅពំបួសគេឯងហ្នឹងគឺថាមិនឡើងតគ្នាប៉ុន្តែក្នុងនោះបើមានសង្ឃអីត្រឹមត្រូវតែនឹងវិញ្ញាតតាមព្រះវិន័យទេវិរិទ្ធទៅវិញឆ្ងាយក្នុងកណ្ដាលមិនចង់លើកទៅវិញឆ្ងាយទេព្រោះថាដូចនិយាយបរັງឲ្យខ្មែរស្ដាប់អញ្ចឹងតកតងនឹងបញ្ហាព្រះវិន័យនោះប៉ុន្តែឆ្លើយឲ្យខ្លីមកវិញទៅលើបញ្ហាត្រង់ថាតើភិក្ខុនេះអាចបួសបានទេខ្ញុំកណាស់គាត់ណាឆ្លើយចេះឲ្យខ្លីថាបើបួសចេះតែបានហើយប៉ុន្តែបើគេបួសពេញទឹកពេញដីហ្នឹងប៉ុន្តែសួរថាវាត្រូវតាមច្បាប់ទេឆ្លើយថាមិនត្រូវទេតាមច្បាប់នោះព្រោះដាច់ពូជចេះណាអញ្ចឹងយើងជ្រើសរើសខ្លួនឯងទៅថាចង់បួសក្នុងសំណាក់ដែលដាច់ពូជគឺថាបុតើណែបតាយើងមានសេចក្តីជ្រះថ្លាដែរត្រង់ដែលបានស្លៀកនៅសកោនៅសក់រោមចិញ្ចើមហើយរក្សានៅសិលដែលជាទីស្អាតស្អាតនៃ10ចម្រើននៅឈានទៅរមែងបានផលច្រើនជាងផងក៏ថាបានដែរគាត់នៅសួរនឹងបែរគាត់ចង់បួសយ៉ាងសំនួរបងមហាបាបោះបាសិកាណែធីរានឹងបើគាត់សួរអញ្ចឹងប្រហែលជាគាត់ចង់បួសអញ្ចឹងបើសិនជាចង់បួសមែនខ្ញុំក៏ណាណែនាំឲ្យអញ្ចេះវិញថាសំណាក់ដែលនៅស្រពេចស្រព្រិលឡើយយើងក៏បីកុំអីក៏ឃើញគេបួសវាបានអញ្ចឹងមែនហើយប៉ុន្តែសម្រាប់អ្នកថ្វាយទៀនមិនជាបញ្ហាទេតែសម្រាប់សម័យអង្គដែលបួសទៅវិញទេដែលស្ថិតនៅក្នុងកម្រិតណាបើជុលអញ្ចឹងជាដែរយើងស្លៀកពាក់សទៅនៅស្រឡាញ់ភ្នោះណាស់នោះហើយក៏កោនៅសក់រុំចើមអីហើយកាន់វត្តប្រណិប័តរសានៅផ្ទះសិលសិល10ទៅវាបងនៅវិរិយធម៌10យ៉ាងហ្នឹងហើយក៏សំនៅបារមីចម្រើនអប់រំក្នុងកម្មដ្ឋានវិញទៅព្រហ្មលោកមានបិទឯណាយើងចម្រើនបណ្ឌិតបាត់ល្អបានបានបឋមឈានទៅព្រហ្មលោកហើយទៅបានដល់ទុតិយឈានចតតឈានអីទៀតឬក៏តតយឈានឬក៏តអរូបឈានអីទៀតទៅខ្ពងខ្ពស់ត្រៃលែងអីចឹងទៅមានទៅខាតអីព្រោះយើងនៅអេចង់តបោះមិនមែនហើយភិក្ខុសង្ឃវិក្ខុអង្គខ្លះលោកប្រណិប័តខុសជុំកៅលោកទៅនរោមិនមានដែរតែយើងអ្នកសិក្សាប្រណិប័តល្អត្រឹមត្រូវថាមិនបោះតែទ្វាព្រមលោកទេវលោកបើគេតាមានបិទអីណាសំបារមីទៅចង់បោះមែនចង់ស្ទាំសម័យព្រះតមិញភិក្ខុព្រះអង្គត្រាស់ដឹកក្នុងលោកទៅបានបោះដូចបំណងហើយនឹងចឹងក្រមុនហើយក្រោយទេប្រកិតតផលណាចំណេញបោះអញ្ចឹងចំណេញជាង
ឲ្យតែប្រណិប័តល្អសំពូជនៅនេកមៈបារមីដូចគ្នាព្រោះសិល10មិនមានទៅមាននៅនេកមាននៅនៃសេចក្តីត្រេកត្រាំក្នុងកាមេណាទេគឺលះដូចគ្នាត្រង់ថាមិនត្រត្រង់នៅគរុធរតាម8ប្រការមិនត្រត្រង់នៅសិក្ខាបទ110 310សិក្ខាបទតែប៉ុណ្ណឹងប៉ុន្តែការប្រព្រឹត្តប្រមចរិយធម៌មើលទៅស្អាងស្អាតល្អណាស់មានទេមានទោសអីទៀតទេអញ្ចឹងហើយយកប្រណិប័តក្នុងសិលនឹងទៅហើយរក្សាសមាធិមានការអប់រំកម្មដ្ឋានផ្សេងផ្សេងជាប្រយោជន៍ទៅនេះឆ្លើយគ្លីប៉ុណ្ណឹងបោះចំនួនហើយក៏ត្រឡប់ចូលមកវិញក្នុងកម្មវិធីដែលយើងទាំងអស់គ្នាកុំលះបង់នៅសេចក្តីជាយាមនឹងខ្ញុំក៏បានលើកពីកម្មដើមក៏ខំចុងក៏មិនចោលមិនប្រចាស់ទេដែរគឺការព្យាយាមនេះរមែងសម្រាប់ជាប្រយោជន៍យើងចង់លើកដុំដែកមួយរួចព្រោះតើមានសេចក្តីព្យាយាមយើងចង់ធ្វើផ្ទះមួយឲ្យសម្រេចតើតើមានសេចក្តីព្យាយាមចង់សម្រេចបំងប្រាថ្នាមួយតើមានតែសេចក្តីព្យាយាមយ៉ាងណាមិញពូជគឺបារមីដែលយើងសន្សំចង់បានជាបុគ្គលដែលរួចចាក់ទុកឬជាបុគ្គលដែលពំពោះដោយប្រការណានោះក៏រមែងត្រូវតែមានសេចក្តីព្យាយាមជាចាំបាច់ដើម្បីជាប្រយោជន៍ក៏ដើម្បីជាសេចក្តីសុខក៏ដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងតទៅនឹងឯងគេប៉ុណ្ណឹងតចោះកាលលាក៏ខើញនៅមានកម្មវិធីច្រើនតតទៀតខ្ញុំកណាចូលរួមចំណែកគ្នាធម្មថាក្នុងថ្ងៃនេះគេពូកណាកុនចាស់ណាបាសបាសិកាគ្រប់គ្រប់រូបទាំងអស់នៅមានប្រវត្តិមាននៅវត្តមានក្នុងវេលាឱកាសនេះសូមបានប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជភ័យយោភិតតរៀងទៅយ៉ាងធម្មទេសនាទេសេសាននេះព្រះធម្មវសិទ្ធិទេសនាដែលនៅខ្ញុំកណាអាត្មាភាពក៏សន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាំង